គឺប្រេងអាលួយទាំងអស់ប្រេងតុនជីងទឹកអាលួយបាទគាត់គាត់ក៏មិននឹកឃើញថារឿងដែលគាត់ไปខ្មោចលងអីអញ្ចឹងដែរបងប្អូនគាត់ក៏បានចូលប្រេងហ្នឹងហើយគាត់ដើរចូលផ្ទះគាត់អត់មាននិយាយប្រាប់ពុកម៉ែរបស់គាត់ទេបាទដល់តែពេលដល់តែពេលស្អែកឡើងទៀតគាត់ហៅក្មេងមកបាទបងប្អូនគាត់ហៅក្មេងមកឡើងបេះក្មេងធ្លាក់បាក់ជើងមួយនាក់ទេបាទដល់ទៅពេលហ្នឹងបនកាត់ទៅយួររឿងហ្នឹងទៅប្រាប់ម៉ែគាត់ហ្នឹងបាទដល់ទៅពេលហ្នឹងម៉ែគាត់ក៏មានអឺឆ្ងល់ដែរហើយក៏ទៅមើលគ្រូអញ្ចឹងបងប្អូនជំនឿខ្មែរយើងមើលគ្រូបាទទៅគ្រូគេទេទៅគេថាដើមព្រីងដែលថែកជីងហ្នឹងគឺមានព្រេព្រេមួយដែលបាទអឺកំពុងតែថែកជើងនោះបាទកំពុងតែថែកជើងដែរគឺអាព្រេហ្នឹងកំពុងតែថែកជើងដូចជាដើមព្រីងហ្នឹងអញ្ចឹងដែរបងប្អូនហើយពោះធំទៀតព្រេហ្នឹងព្រេអាខ្មោចស្លាប់ពោះធំនោះបាទវាថាបើមិនធ្វើពិធីទេគឺសាហាវណាស់ដើមព្រីងហ្នឹងបើមិនធ្វើឲ្យបានឆាប់រហ័សទេគឺដើមព្រីងហ្នឹងស៊ីមនុស្សហើយបាទហើយគាត់មកផ្ទះក៏គាត់បានអញ្ជើញគ្រូមកដើម្បីអាពាវនាវអីដល់លែងម្ចាស់ដីម្ចាស់ទឹកនៅក្បែរហ្នឹងសូមជួយអង្វរកឲ្យចេញពីផិតពីដើមព្រីងហ្នឹងហាងគេអាដើមព្រីងហ្នឹងចោលបាទបងប្អូនម្ចាស់ផ្ទះហ្នឹងគាត់អាចោលដល់ទៅពេលធ្វើកិច្ចហើយអស់បងប្អូនស្រាប់តែយកម៉ៃមកអាបងប្អូនម៉ាស៊ីនមកអាគឺម៉ាស៊ីនអាហ្នឹងគ្រាន់តែដាក់ចូលអាឡុតដាក់ចូលអាឡុតដាក់ចូលអាឡុតអត់មានឆេះទេបងប្អូនអត់មានអាបានមួយមេឃមួយធាងណាទេដល់តែពេលសែនបាទសែនជ្រូកខ្វៃហើយចំគប់សពងល់បងប្អូនផ្លែឈើអីបង្អាប់អីវិញមានទាំងអស់សូមឲ្យលោកគ្រូសូមពាវនាវថាចេញចេញមកឆ្លងឆ្លើយមែនបងប្អូនដើមព្រីងចេះនិយាយបាទចេញមកឆ្លងឆ្លើយដល់តែពេលហ្នឹងថាមិនព្រមចេញមិនព្រមចេញដល់លោកគ្រូគាត់ធ្វើធរក្តៅទៅបងប្អូនគ្រូខ្មែរយើងយើងនិយាយទៅស័ក្តិសិទ្ធិដែរបាទធ្វើធរក្តៅចាប់ដល់បងប្អូនគឺចាប់ដល់នឹងលបងបងបងកក្កដាហ្នឹងគាត់ឃើញផ្សល់កភ្នែកបាទចាប់ហើយហើយក៏បានទម្លេដើមព្រីងហ្នឹងទៅបងប្អូនបាទរឿងហ្នឹងវានៅខេត្តកពតខ្ញុំសូមលាក់អាស័យដ្ឋានខ្ញុំក៏នឹកប្រាប់ថានៅខេត្តកពតហ្នឹងបាទទេបងប្អូនគាត់បងកក្កដាគាត់អត់ឲ្យនិយាយអានៅបច្ចុប្បន្នឥឡូវនៅដើមព្រីងមួយក្បែរនោះទៀតបាទប៉ុន្តែដើមព្រីងនោះអត់អីទេអាតែដើមព្រីងមួយថែកហ្នឹងទេបងប្អូនថែកមេងដែរបាទសូមអរគុណបងប្អូនច្រើនដែលស្ដាប់មករឿងរបស់ខ្ញុំបាទអារឿងរបស់បងកក្កដាចែកជូនមកដល់នោះបើបងប្អូនណាមានរឿងខ្មោចពិតបាទសូមអា comment តាក់ទង page ខ្ញុំដើម្បីផ្ញើរឿងមកដើម្បីខ្ញុំបាទចែកកម្លែកដល់បងប្អូនយើងបានទស្សនាផងបាទបានស្ដាប់ផងបាទហើយកុំភ្លេចចុចតាមដានដើម្បីទទួលបាននូវវីដេអូថ្មីថ្មីអំពីខ្ញុំទេបាទបាទខ្ញុំនៅរឿងខ្មោចច្រើនណាស់បាទបងប្អូនបាទកុំភ្លេចចុចតាមដានដើម្បីទទួលបានវីដេអូថ្មីសូមអរគុណបងប្អូនច្រើនសូមជម្រាបលាបាទសូមអរគុណ។